ជំនឿជាតិខ្មែរកើតនៅលើដីខ្មែរប្រសើរយើងថាជាដៃបានរុងរឿងគេឈ្មោះជាអ្វីទៅជាអត្តសញ្ញាណជាតិជំនឿជាតិទាំងឡាយនៅលើពិភពលោកយើងនេះសុទ្ធតែមានលក្ខណៈទូទៅនិងលក្ខណៈដោយឡែកផលភៀកដោយឡែកខាងក្រៅនិងលក្ខណៈដោយឡែកខាងក្នុងគ្រឿងសម្គាល់ដោយឡែកនេះហើយដែលសម្គាល់អត្តសញ្ញាណជាតិមួយឬជាអត្តសញ្ញាណរបស់បុគ្គលម្នាក់ម្នាក់ស្នាដៃសិល្បៈទាំងឡាយពូជអម្បូរជាតិសាសអសរភាសាទំនៀមទម្លាប់ប្រពៃណីសាសនាជំនឿផ្សេងៗលក្ខណៈសុទ្ធតែបញ្ជាក់ពីអត្តសញ្ញាណរបស់ជាតិនីមួយនីមួយពាក្យថាបាត់អត្តសញ្ញាណនោះគឺបាត់កំណត់សម្គាល់ដោយឡែកនេះឯងគឺបាត់ប្រវត្តិកំណើតបាត់ពណ៌សម្បុររបស់ខ្លួនពិសេសគឺបាត់ចិត្តគំនិតចរិយាមារយាទចរិតឫកពាសុជីវធម៌សីលធម៌គុណធម៌កតិធម៌មូលហេតុនៃការបាត់គឺមាន2ទី1កត្តាខាងក្រៅជនបរទេសមិនចង់ឲ្យយើងស្គាល់អត្តសញ្ញាណរបស់យើងទេព្រោះពិបាកប្រើពិបាកបោកពេលណាណាក៏គេមានបំណងបំពាក់អត្តសញ្ញាណជាតិរបស់គេឲ្យយើងដែរទី2កត្តាខាងក្នុងគឺយើងប្រហែលមិនយកចិត្តទុកដាក់អប់រំកូនចៅយើងឲ្យស្គាល់អត្តសញ្ញាណរបស់វប្បធម៌ខ្លួននិងខ្វះភាពដំណរវប្បធម៌វិធីដោះស្រាយខំប្រឹងស្វែងយល់ខ្លួនឯងស្វែងស្គាល់ខ្លួនឯងឆ្លើយដាក់ខ្លួនឯងឲ្យបានច្រើនជាងឆ្លើយដាក់អ្នកដទៃចូលគុំបន្ទុបន្ថយសន្តោសទោសកំហុសខ្លួនឯងច្រើនពេកចង់ចាញ់ចង់ឈ្នះគ្នាឯងខ្លាំងពេកគឺបរទេសទេជាអ្នកឈ្នះនិងជាអ្នកចំណេញរហូតតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបង្ហោះខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច